បាទទ្រព្យជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាអំពីមីជូមីចិនតើមានរសជាតិឆ្ងាញ់ប៉ុណ្ណាទៅអញ្ចឹងបងប្អូនទាំងអស់គ្នាតោះយើងញ៉ាំមីជូទាំងអស់គ្នាDạ. Nhắm mi á? Mi sẽ kèm.
มีจูมีจูมันมีโก้โอ้ยมันมีโก้เต้ฮาลเมนแต่ช่างงั้น